那个蹦沙的ឃើញសែចឹងតែរហូតហើយយូរហើយអត់សមខ្លាំងអីយ៉ាប៉ណ្ណប់តែមិនមែនសងសាតែព្រឹកសាពេលអូនខូចចិត្តស្រលាញ់អូនបានត្រឹមតែលួចគិតព្រោះវោមិនមានគេទៅហើយជាមិនល្អមិនចាំបាច់បែកគ្នាធ្លាប់ប្រាប់គ្នាបែបនឹងល្អហើយអូនឈឺចាប់បងក៏មិនតោះតាយមិនបណ្ដោយឲ្យអូនឈឺផ្សាYes! Wiped out! But I know. Chẳng ấy. Nên là cái tiền.Sao lần kế? Chá. Từ nhà mai mình không hiểu. ថ្ងៃមុនខ្ញុំបានខ្ចីសៀវភៅសិលង្ការថ្ងៃនេះចាប់ទុកថាជាការសងគុណទៅណាចាអេតែកិច្ចការសាលាតន់ធ្វើហើយណាតែពួកម៉ែឯងជួយធ្វើតិចទេអីឡូវហ្នឹងទៅទាំងអស់គ្នាលឿនព្រោះអត់ហ៊ានទៅម្នាក់ឯងនេះអឺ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 ไอ้กินะโอ้ยน่ะเธอกะกะให้หน่อยโอ้ยเธอหายเอ้ยภัยอ่ะน่ะมีมุกมาสู้ติดหือแม่งอ๋อนะอักคนชานงะมะมะมะให้เฮืองจมวยน่ะแปะทิพย์ไสกินน่ะนังหรอมาใหญ่กอดមិនមិតស្័យរបស់គាត់ហ៎បែកគ្នាកែខ្ញុំបានបែកគ្នាមួយម៉ោណាធ្វើម៉េចពួកគេទៅចាំយើងហ
ជីវ៉ាសុខចិត្តយំព្រោះគេអារម្មណ៍អូនពេលនេះមិនដឹងធ្វើបែបណាទេសម្រេចចិត្តបែបណាក៏មិនហ៊ានយើងជាសងសាគ្នាឬត្រឹមជាមិនកិច្ចការសាលាអាចប្រាប់អូជាងលៀងម្នាក់ណាក៏យ៉ាបើនៅស្រឡាញ់គេខ្លាំងបើកាត់ចិត្តមិនទាន់បានអង្វរសុំគុំមកសាងក្តីស្នេហ៍មិនពិតអូនចង់បាយពីគេអូនចង់នៅក្បែរបងតែរឿងរ៉ាវក៏ឡូហៅឡូធីបជូនទៅតែញ៉ាំមួយណាអូនចង់បាយពីគេអូនចង់នៅក្បែរបងតែរឿងរ៉ាវក៏ឡងពីបាត់ធ្វើចិត្តព្យាយាមផ្ដាច់ការទាក់ទងតែខួរក្បាលនៅលួចគិតទោះបីជាខំរំលឹកមិនមែនសងសាតែព្រឹកសាពេលអូនខូចចិត្តស្រលាញ់អូនបានត្រឹមតែលួចគិតព្រោះវោមិនមានគេទៅហៅជាមិនល្អមិនចាំបាច់បែកគ្នាធ្លាប់ប្រាប់គ្នាអូនឈឺចាប់បងក៏មិនតោះតាយមិនបណ្ដោយឲ្យអូនឈឺផ្សាក៏បិទអូនក៏ដឹងបងស្រឡាញ់អូនប៉ុណ្ណាតែជីវ៉ាសុខចិត្តយំព្រោះគេអារម្មណ៍អូនពេលនេះមិនដឹងធ្វើបែបណាទេសម្រេច
ចិត្តបែបណាក៏មិនហ៊ានយើងជាសងសាគ្នាឬត្រឹមជាមិនភាលអាចប្រាប់អស់ជាងលៀងម្នាក់ណាក៏យ៉ាបើនៅស្រឡាញ់គេខ្លាំងបើកាត់ចិត្តមិនទាន់បានអង្វរសុំកុំមកសាងក្តីស្នេហ៍មិនពិតអូនចង់បែកពីគេអូនចង់នៅក្បែរបងតែរឿងរ៉ាវក៏ឡងពីបាត់ធ្វើចិត្តព្យាយាមផ្ដាច់ការទាក់ទងតែខួរក្បាលនៅលួចគិតទោះបីជាខំរំលឹកថាគេមិនអពីមុនយើងក៏ធ្លាប់ធ្វើចំណុចតែជាមួយគ្នាដែរមែនទេកាបិតអូនក៏ថាចុះពេលបងស្រឡាញ់អូនប៉ុណ្ណាតែជីវ៉ាសុខចិត្តយំពេលស្នេហាមកធ្វើជីវិតល្អវិញវាអត់បានទេពេលនេះមិនខ្ញុំសុំធ្វើបែបណាទេសម្រាប់ចិត្តបែបណាក៏ជាសងសាគ្នាឬត្រឹមជាមិនភាលអាចប្រាប់អស់ជាងលៀងម្នាក់ណាក៏យ៉ាបើនៅស្រឡាញ់គេខ្លាំងបើកាត់ចិត្តមិនទាន់បានអង្វរសុំកុំមកសាងក្តីស្នេហ៍មិនពិតអូនចង់បែកពីគេអូនចង់នៅក្បែរអូយំស្អីទៀតអីឃើញតែយំចឹងល្ហូនចាស់ហើយណាមានកូនក្មេងឯងខំប្រយ័ត្នជួយអស់អូយមិនដឹងគេទៅបងសាឃើញសាចឹងតែល្ហូនអាយុឯងអត់សមខ្លាំងឯងយ៉ាប៉ណ្ណោមYeah!
្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Page រស្មីហងមាសរួចកំណត់ Notification ដូចខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Following រួចចុច Back Get Notification ហើយចូលទៅ Edit Notification Setting រួចចុចយក Post Event និង All Like Post សម្រាប់ Computer សូមចុចលើ Following រួចចុចយក All On ជាការស្រេច